ាសងសំកំឲ្យជួបប្រពន្ធដែលកាត់ឆ្នាំខ្លាមិនចង់លឺចង់ជួបឡើយណាបាំងប្រពន្ធអូនកាច់ដូចខ្លាច្បាំងសួយហើយទឹកភ្នែកមិនខានទេចិនប៉ងទៅជាគូមិនបដូរស្ម័គ្រឆ្នាំមោះមេសងសំជាគូស្នេហ៍ខ្ញុំតែងសម័យចង់បានតែពេលនេះបានជួបដូចចិត្តអង្គុយគិតហួសពីការស្មានបែខកប្រានខ្ញុំស្មានខំអស់ហើយប្រពន្ធខ្ញុំកាច់ដោយខ្លាកាច់ដោយខ្លាកាច់ដោយខ្លាឥឡូវទឹកភ្នែកហើយណាអោម៉ែអើយជួយកូនផងពីមុនអូនស្រូតមោហាពេលនេះកាច់ដោយខ្លាតែម្ដងជួយផងដៃខ្ចូលស្លាប់ហើយខ្ញុំប្រពន្ធខ្ញុំកាច់ដោយខ្លាកាច់ដោយខ្លាកាច់ដោយខ្លាមិនដឹងដោះស្រាយផ្លូវណាដូចលោកថាចាទុកឲ្យប្រពន្ធឆ្នាំណាកុំគិតឲ្យតែបានរៀបការហើយលោកអើយគឺសុទ្ធតែខ្លាទាំងអស់ប្រពន្ធខ្ញុំកាច់ដោយខ្លាឡៃណាបាំងប្រពន្ធអូនកាច់ដោយខ្លាខ្ញុំកាច់ដោយខ្លាបាំងសួយហើយទឹកភ្នែកមិនខានទេចាំប៉ងទៅជាគូមិនបដូរស្ម័គ្រឆ្នាំមោះមេសាំងសំជាគូស្នេហ៍ខ្ញុំតែងស្រមៃចង់បានតែពេលនេះបានជួបដូចចិត្តអង្គុយគិតហួសពីការស្មានបែខកប្រានខ្ញុំស្មានខំអស់ហើយប្រពន្ធខ្ញុំកាច់ដោយខ្លាកាច់ដោយខ្លាកាច់ដោយខ្លាឥឡូវភ្នែកហើយណាអោម៉ែអើយជួយកូនផងពីមុនអូនស្រូតមោហាពេលនេះកាច់ដោយខ្លាតែម្ដងជួយផងដៃខ្ចូលស្លាប់ហើយខ្ញុំប្រពន្ធខ្ញុំកាច់ដោយខ្លាកាច់ដោយខ្លាកាច់ដោយខ្លាមិនដឹងដោះស្រាយផ្លូវណាដូចលោកថាចាទុកឲ្យប្រពន្ធឆ្នាំណាកុំគិតឲ្យតែបានរៀបការហើយលោកអើយគឺសុទ្ធតែខ្លាទៀតមិនច្បាស់យ៉ាងម៉េចទៀតព្រោះបញ្ជីជារបស់គេណាអត្តសញ្ញាណប័ណ្ណរបស់គេក៏បានបញ្ជាក់យ៉ាងច្បាស់ហើយថាគេកើតឆ្នាំមួយមេគឺវាសំដោយប្រាថ្នារបស់ប្អូនហើយបើទោះបីជាបងនេះខំរើប្រពន្ធឲ្យយ៉ាងណាក៏ឯងមិនព្រមយកបងសំហាមណាមិនត្រូវធ្វើអ្វីផ្ដេសផ្ដាសជាមួយនឹងប្អូនទីនោះទេចង់ធ្វើស្អីនឹងគេខ្ញុំចង់គេងខ្ញុំសឹងគេងសិនហើយហើយណាគេប្រាប់ឲ្យនាងមកគេងលើពូករបស់ខ្ញុំហើយហើយមិនមែនជាពូករបស់លោកតែម្នាក់ទេវាក៏ជាក្រែពូករបស់ខ្ញុំម្នាក់ដែរណែហើយការប្រយុទ្ធមិញខ្ញុំប្រាប់ឲ្យនាងគេនឹកឯណាក្រែងដឹងហើយតាថាប់យកខ្នើយហភួយតែគេនឹងឆ្លងទៅសំទោសផងគេខ្ញុំជាប្រពន្ធរបស់លោកខ្ញុំមិនមែនជាអ្នកបម្រើរបស់លោកនោះទេហើយខ្ញុំត្រូវតែមានសិទ្ធិគេនៅលើពុកនេះដែរខ្ញុំអត់កម្លាំងណាស់ខ្ញុំសុំគេសិទ្ធិហើយមិនស្រាប់ឯងបើមិនស្រាប់ទោះតែបែបនេះហើយអេអេអេ
ខ្ញុំមិនចង់ប្រាំអំពើហិង្សាទេតែមកពីនាងនិយាយមិនស្រាប់គ្នាត្រង់ហើយណាខ្ញុំមិនបានតែកព្រានទេបងចាំជួយខ្ញុំផងនេះលោកមេគេមានចេតនាធ្វើបាបខ្ញុំខ្លាំងណាស់មិនគួរឲ្យជឿទេថាប្អូនជាមនុស្សប្រុសហើយត្រូវប្រើកម្លាំងបាយចំពោះមនុស្សស្រីបែបនេះមើលបងទីនឲ្យបងសុំមើលបន្តិចមើលតើឈឺខ្លាំងដែរទេចាគេត្រង់នេះបងលោកមេខ្ញុំពេញមិនទំហឹងតែម្ដងមិននិយាយកុហកទេបងហើយនេះចេះមួយបង្កាយខ្ញុំតាំងពីពេលណាមកខ្ញុំគ្រាន់តែអស់នាងពេញពីព្រះរបស់ខ្ញុំខ្ញុំអត់បានតែគ្មានគេទេគេលោកបេមិនឲ្យខ្ញុំគេងនៅលើក្រែនោះទេលោកបេដែលខ្ញុំប្រកែងក៏តែយកតែយកតែម្ដងដែរទូរស័ព្ទទៅប៉ះប៉ះធំដែរទេមានបងនៅទីនេះហើយមិនចាំបាច់ទៅរំខានបងធំក៏បានដែរមកមកតាមបងបានហើយកុំយំអូនប៉ះឆាប់ឡើងគេងភ្លាមទៅហើយបើមានអ្វីកាត់ឡើងទៅគូទ្វារបន្ទប់បងចុះណាចាខ្ញុំអត់ទៅឲ្យបងគេទៅណាចាបងអរគុណហើយមួយនៅអូនទីនោះបងមិនអត់អន់ឲ្យប្អូនប៊ីនោះទេតានេះខ្ញុំបានស្រីឈួននេះមកពីណាមកហើយតើខ្ញុំធ្វើយ៉ាងម៉េចទៅដើម្បីដេញគេចេញឲ្យផុតពីជីវិតរបស់ខ្ញុំនោះបានមិនគេជាមួយនោះគឺល្អហើយការបាត់ខ្ញុំមិនត្រូវការឲ្យលោកប៊ីគេក្បែរខ្ញុំនោះទេតែម្ដងនេះណាខ្ញុំត្រូវតែអុកឡុកជីវិតរបស់លោកប៊ីវិញម្ដងព្រោះគេបានអុកឡុកចិត្តរបស់ខ្ញុំមិនម៉ែច្រើនណាស់ហើយចាំមើលណាថាលោកត្រាំជាមួយនឹងខ្ញុំបាត់ឬក៏អស់សោកសឹកវិញហើយណាលោកប៊ីThank you.
អាណាពនប៊ីជប់សិនមើលជប់សិនមើលហើយអាចារ្យបានជាប្អូនទៅរឿងគេបែបនេះការពិតនោះណាគឺបងនឹងហៅជាសាស័យព្រោះប្អូនណាបានដល់លើរៀបការប្រពន្ធហើយនឹងយកទៅចាក់អស់មួយចំនួនខាងទៀតផងហើយទីក៏ប្អូននិយាយថាប្អូនមិនដល់ទៅវិញនោះខ្ញុំសួរពិតមែនណាបងខ្ញុំមិនធ្លាប់ដកលុយចូលទៅប្រកាអីនោះទេលុយដែលខ្ញុំខំសន្សំទុកហើយក៏ជាចំណែកមួយដែលលោកប៉ាហើយនឹងអ្នកម៉ាបានទុកឲ្យខ្ញុំគឺគាត់ទុកបំរុងដើម្បីទុកឲ្យខ្ញុំនេះទៅបន្តការសិក្សានៅបរទេសមិនគួរណាខ្ញុំដកលុយទៅប្រកាអារឿងដែលអត់ប្រយោជន៍បែបនេះនោះទេអត់ប្រយោជន៍យ៉ាងម៉េចទៅប្អូននេះព្រោះប្អូនមិនដកលុយយកទៅរៀបការប្រពន្ធគឺមិនមានន័យថាអូនដកយកទៅចាយពីប្រទេសបដាស់នោះទេណាខ្ញុំមានលុយច្រើនណាស់តែខ្ញុំមិនយល់បងដាំខ្ញុំជូនបងទៅផ្ទះសិនហើយខ្ញុំមានការដែលត្រូវធ្វើតោះអាចឆាប់ឡើងអើយអញអីប៉ុនប៊ីកាស្អីទៀតហើយនេះអឺនេះខ្ញុំវិញបណ្ដសាគេអស់ហើយគេធ្វើដូចជាម្លឹងរឿងអីទាំងអស់ណាសុំបីតែទង្វើតែធ្វើខ្លួនឯងមកជាមទទួលស្គាល់ហើយនេះចាំមើលថាតើគេចង់ធ្វើស្អីទៀតអូយកញ្ញាខ្វាយខ្ញុំប្រពន្ធខ្ញុំកាចដូចខ្លាកាចដូចខ្លាស្រីឆាំនិយាយអស់ទៅថាវាមានរឿងអ្វីខ្លះកើតឡើងចំពោះខ្ញុំហើយនៅគ្រួសាររបស់អ៊ំស្រីនោះកូនប៊ីនេះកូនពជាមិនដឹងអ្វីពិតមែនឬក៏យ៉ាងម៉េចបាទខ្ញុំមានការភ័យផ្អើលខ្លាំងណាស់បន្ទាប់ពីខ្ញុំគេងលក់អស់មួយរយៈពេលហើយលុះពេលដែលខ្ញុំដឹងខ្លួនអ្វីវាបានប្រែប្រួលអស់លីងខ្ញុំខ្ញល់ខ្លាំងណាស់មនុស្សជុំវិញខ្លួនរបស់ខ្ញុំណាគេប្រាប់ខ្ញុំថាខ្ញុំមានប្រពន្ធហើយអញ្ចឹងហ៎បាទអញ្ចឹងគឺច្បាស់ហើយអឺរួចច្បាស់យ៉ាងម៉េចទៅចាគឺប្រកាសណាស់ថាកូនប៊ីណាត្រូវបានប្រលឹងអ្នកដតីចូលសន្ធិដ្ឋនៅក្នុងខ្លួនហើយហើយអ៊ំស្រីនិយាយថាម៉េចចាគឺបានសេចក្តីថាមួយរយៈពេលកន្លងទៅនេះគឺព្រលឹងរបស់ក្មួយអេចូលសន្ធិដ្ឋនៅក្នុងខ្លួនរបស់កូនប៊ីនឹងឯងក្មួយអេហើយក្មួយអេនោះជាអ្នកណាដែរទៅចាក្មួយអេម្នាក់នោះគេធ្លាប់បានស្រឡាញ់កូនទីនរបស់ខ្ញុំគេធ្លាប់បានចូលស្ដីដណ្ដឹងកូនទីនម្ដងដែរក៏ប៉ុន្តែត្រូវបានកូនទីនប្រកែងហើយគេប្រហែលជាខូចចិត្តខ្លាំងទើបបានជាទៅផឹកស្រាស្រវឹងរួចហើយក៏ជិះម៉ូតូដោយអត់ប្រើមួកសុវត្ថិភាពពេលនោះក៏គ្រោះថ្នាក់បាត់បង់ជីវិតទៅកូនប៊ីកូនប៊ីហើយនេះកំពុងតែគិតអីហ្នឹងអូបានខ្ញុំកំពុងតែគិតទៅដល់រឿងមួយហើយចុះរឿងអីដែរទៅបានថ្ងៃមួយនោះខ្ញុំបានឲ្យបងដាំបើកឡានមកម្ដុំស្រុកភូមិនេះពេលនោះខ្ញុំក៏បានឃើញមនុស្សម្នាក់ជួបនឹងគ្រោះថ្នាក់ចរាចរណ៍ហើយបែកក្បាលហូរឈាមយ៉ាងច្រើនហើយខ្ញុំឃើញព្រឹត្តិការណ៍បែបនេះខ្ញុំក៏មានភាពតក់ស្លុតយ៉ាងខ្លាំងហើយបើសិនជាខ្ញុំចាំមិនព្រឹត្តិនោះគឺបានសេចក្តីថាខ្ញុំរំភើបចិត្តពេកហើយរហូតស្លប់បាត់ស្មារតីតែខ្ញុំដូចជាចាំបានថាខ្ញុំបានដឹងខ្លួនឡើងវិញនៅក្នុងមន្ទីរពេទ្យហើយក្រោយមកខ្ញុំហាក់បីដូចជាគេងលក់ទៅវិញទៅចាអ្នកអមម្នាក់នោះគឺត្រូវជាយាយបង្កើតរបស់ក្មួយអេហើយការពិតនោះកូនប៊ីណាក៏ស្គាល់អ្នកអមម្នាក់នោះច្បាស់ណាស់ហើយក៏ធ្លាប់យកលុយទៅឲ្យអ្នកអមរាប់ពាន់ដុល្លារទៀតផងអេ
hai hai ấy ban chực xong từ đã dọc lưới chài chài nét đỏ tay bàn ní giang nâng ta cứ ban chỉ nơi không công rồi bọc xong từ ban đỏ lưới chân ở chợ tràn bản chân cứ cho bà hai ban sực đây thạc xong mình ban phơi riêng từng oni tê Giang mới ta hai con bí. Bạn bên ý. Khi nhóm ai dột bạn hai. Tha mi rửa với khá cả lãng cho buộc chống nữa. Ôm sấy. Ôi chống xông tố phó ná. Chống buộc rương đại bán cả lãng này tên ý. Hai tốt bây giờ giang ná. Chống xông ở rương ní. Đừng tập bí nè ôm sấy tập bạn hai. Tại bên ý. Khi ông xua tạm trọng tự cho ta là niên tin mà nhẹ nhé. Bất dịch cát chăm mà mẹ mẹ rửa gõn. Chà, cứ chắc bạc mà. Con xây rồi bác nhóm mà nhẹ nhé. Kê cát chăm mà mẹ. Thái em tặng cát nó bây dục tiệt phong. Bạn lẹ bằng ấy chúng có khom xoay rô. Bác bún đặt cát chăm mà mẹ vô nằm hai. Có bần ta chấm lại trong tha. Khi chấm bần đang khuôn sao. Tha khi chấm trời châu khuôn. Mà rịp ca chấm môi nâng nảy nhìn tin nữa. Chẳng phải nín. Ta còn bí cách dần mạch đại tới. Bạn cả bật nữa. Khi chấm có chỗ bà rịp ca chấm môi nâng nảy nhìn tin rồi ta hai. Được chứ nè. Bà sân chìa khi chấm bật cô nảy nhìn tin. Ôi ta ôm sợi bên nữa. Có đôi viêm cát đây. Ta ôi ta cho bà tha. Nè niên tin. Cá chân mà mẹ mẹ nữa. Cứ chống bất chả ai cho tôi dọc bàn. Bị bước chống mình trong bàn và bốn cái nữa tì. Chưa bị xe. Mà nụ sợi nà. Đại cát chăm khá. Cứ chân nằm khá nâng anh. Bước chống mẹ bó sợi mà nè. Đại con cát chân nằm khá. Hai có cát chân nằm chừng khá tự tiên. Chà. Cứ tám ta con bí tên ná. Bố tôi chỉ dàng ná. Có nẹ sọc nẹ phùm nơi tì nín. Kế ban đăng lưu ở ta hai. Tha con tín rồi bạc nhầm nín. Kế ban rịp ca rùi. Hái bà miên ở vầy cạt làng núng. Núng nhóm có khả mạc kê mình tịnh nụ tê. Xong phá nhà con sấy chú mùi nâng con bí phòng cho. Chắp lại lên phụ tớ. Chụp rắp ở làng kỳ làng tư. Ở lưu làng tư. Ở lươn. Mấy cùng làng tư. Cho bà hai vậy. Tha bất chỉ cá chân mà mẹ nữa. Ai xua thua ấy. Ai bơ lục bế cả đăng thăng phía dâu mà hai. Thạc nhóm cứ chơi mà nụ đại cá chân mà mẹ. Bà chẳng. Chúng ăn được rồi ai thật cho. Ăn được rồi sao ấy kế. Cứ chúng prom tụi tôi xua tha. Nhiếng chơi bà bố rồi bọc chúng tụi cho. Có bản ta. Chúng mình lại khăn. Bố ta sẽ lãnh cho mẹ thế. Tớ bạn chỉ không trả trả. Màu phân bình.
มารอชมเนี่ยได้หลบไปกัดได้ขย่มตามหลบมาตีนี่กับรถแต่หลบมิ้นชมถับได้หรือบักย่มให้ขย่มนะก็มันแม่นมาได้จัดไอ้ได้คือไม่ฉันแอบบังคับให้ขย่มมาตีนังหายตู้ไม่จะไม่มาคอมนะตายแบบจะยืมมาคอมด้วยก็อายแบบไอ้บ้านได้แต่นี่ประหารจะมาดองเล้งชมเต้ไปโปรทักชมนี่สังหาหายทันจะโกนเนี่ยเมียนที่พ้องให้รอยหน้าบ้านมนุษย์เรย์เหมือนเนี่ยแต่รูปเนื้อไอ้จุนอบอนให้กับบ้านกับล้อเนี่ยเมียนเหมือนเนี่ยในพนมเปงโจสุดได้ดังดับใบริบการุนี่จัดตุกทาพอเปรี้ยววิสนาบอนนิ่งตัวจ้องยังไงเด็กคลาสเด็กคลาสเยอะโยโย่ไปนะก็บ้านสึกได้ท่ามาไงขย่มจะบักไล่ขย่มอัดมินบ้านมาบังคำเลิกไอ้มาสได้ถึงนั้นขย่มเรียกการโนตีแต่ก็เลิกคลุนไอ้นะได้ปักกัดปักกันแต่ย่อมรมออกมาขย่มซ้ำเรียกการจมวันขย่มขย่มเหมือนบ้านกัดท่าเลิกมินรกเรียนสังหาเรียกก็เจ้าก็เนี่ยมินไอ้โนตีโปรไปนู่นขย่มก็เหมือนดังท่าเลิกเช่นเนี่ยนะมาปีนะไอ้ปักปักกัดได้แต่เลิกนี่นะอังทาเลิกบันสกอลขยมหายตามสลังขยมในเปดได้ขยมประกันเลิกก็ประกันประกันหายทานตั้งกับเรียมตาจองก็สำลักคลุนในขนมแต่ระบักขยมติดพองหายบาสันจิกขยมมันเรียบกาจมวยนู่กลับไปไหนขยมเรียบกาจมวยหนึ่งโลกได้ซาตาบังคำจัดเต้ไปเลิกมินแหละทำไม่กลับมาเมารุ่นนิ่งหลบไปจังเพื่อใส่นี่จังเพื่อใส่ใส่จากชมรู้ทักชมจะไปได้หรือกับแมนตี้ลามาอ่ะเลื่อนข้อติมุ้ยบาจังทเฟอร์จิบบัวบอกจอมนะคือเต้แต่เจ๊กรุบปฏิบัติได้เต้เจ๊กุศจะบังอ่อยพัดได้เนื้อเปี๊ยะไรตรกาข้อติปีห้ามต่อมอดจมุ้ยพัดได้ห้ายห้ามเรื่องแบบนี้ห้ามปราศรึคือเต้แต่เนื้อกรอมพัดได้ห้ายข้อติบ่ายตู้ไม่จิบไรแต่นะได้จองเถื่อไอ้ก็ตามฉันห้ามตู้รถสับซัวหายห้ามตามเดี๋ยวนี้เดี๋ยวนี้บัดเถื่อบ้านตามข้อจังใบนี้ตื้อเพียงแต่ตู้สกอลท้าเนียงคือเชี่ยวปปุระบอกชมได้ครุบเล็กน่ะหายเปิดเชื่อมนุษย์ใส่ดักการชนะมาเปิดประกันแมนเจ้ามนุษย์ใส่ดักการชนะมาแมนนี่มันแมนเชี่ยวมนุษย์เตะหรือกี่ยังข้าสั่นยัดตั้งใบระบาดโลกนี้ก็เป็นในท่าลกจังจับตกปปนระบาดลกโดยจะเตะไซมันจำไม่เกิดรบตามข้อสัญญาเอโนตีขย่มเราจะปราศขนมเนียมขย่มเจี๊ยบปปนระบาดลกหายเรื่องไอขย่มหลับตับเตะไว้นู่ก็ขย่มมันตายตีไปโปรหลบไปมิดดังตาตีทักขย่มมิดก้นจมูกหลบไปให้ไอ้มนต์นี่นี่ยังทำไมขยำเยลสับแทะขยำเมนกอนช่วยหลบไปให้ได้ฉะนั้นก็เมนในแทะขยำเมนกอนสับจะบักขยำเมนตัวนาตีเชี่ยปปนระบาดลงกำอ้างถักล้วนเจ้ากอนเนี่ยเมนหายขยำคลาดนู้ไอ้ยานี่มาจากไอ้ท่าขยำบานล้วนอันนิ่งตินหายแมนตีให้บ้านสันจิกยมมีก้นจมูกหนึ่งกี่แม่นัววิปปกรณ์จิการแต่ยาพายรู้ตามปัตเตอร์ชมเนื้อเหมือนตอนบ้านสลายอย่างนิ่งทิ้นที่ให้ชมกับพงแต่เราเวทีฟื้นอย่างน้า
đảm bây ai kia ní chẳng ai bị chụp bọc chấm. Ây da, cất chả mạch tới chấm bì ní. ខ្ញុំនាំអ្នកនាងពីមកដល់ហើយអូអេហើយនេះស្មានថាកែម្លាំងទីតែមើលចុះអាចខ្លាយទៅជាអ្នកទីក្រុងនឹងគេហើយយ៉ាងម៉េចដែរបងចាន់ ប៉ុន្មានណាអាចទទួលយកជាប្អូនផ្លៃបាត់ដែរទេចាគឺស្រស់ស្អាតខ្លាំងណាស់ណាហ្នឹងហើយណែចេញពីនេះទៅណាយើងនឹងនាំគេចូលទៅកន្លែងធំធំខ្លះដើម្បីឲ្យគេបានដឹងថាខ្ញុំពេញសម័យដែលចូលនេះណាគេរីចម្រើនដល់ណាហើយគឺមែនហើយ ព្រោះមើលតែប្អូនប៊ីណាគេដូចជាមិនសូវយកចិត្តទុកដាក់ជាមួយនឹងប្រពន្ធរបស់គេនោះទេហើយហើយកុំតកិតមនុស្សប្រុសវាតែប៉ុណ្្នឹងឯងស្លន់ស្លោតែពីដំបងទេលុះពេលដែលបានសម្រេចហើយក៏ធ្វើរឹកដោជាចិនណៃយ៉ាងណឹងហើយទៅបានជាបងនេះណាមិនប្រឡែងដៃរួចទាំងអស់គ្នានេះ ក៏ចោតបងថាបងឆ្នាស់តែប្តីខ្លះណាបាប្រពន្ធមិនឆ្នាស់ទេគឺកាន់តែបានចិត្តហើយក៏ធ្វើអ្វីមួយប្តីផ្ដាស់ដែលមិនគិតពីអារម្មណ៍អ្នកដែលរងចាំនៅឯផ្ទះទេនិយាយបែបនេះណាគឺមិនមែនមានន័យថាបង្កប់ឲ្យមនុស្សស្រីធ្វើបដិវត្តចំពោះស្វាមីខ្លួនឯងនោះទេតែបើសិនជាប្តីខូចប្រពន្ធនោះគឺត្រូវតែឆ្នាស់ហើយ ប្រតិចនណាបងអូនទីនយ៉ាងណាយ៉ាងណាត្រូវតែដាក់លេងជន់ឲ្យលឿនដើម្បីតាមរិទ្ធខ្ចៅបងអូនប៊ីនោះឲ្យបានគ្រប់ពេលវេលាណែណែណែមិនមែនថាបងជាបងថ្លៃណាហើយក៏ប៉ុន្តែបងនេះក៏ជាមនុស្សស្រីម្នាក់ដែរណែពួកយើងនេះគេសិតសឹងតែជាមនុស្សស្រីដូចគ្នាទេ ត្រូវចាំទុកណាចាំមើលចុះនៅពេលដែលប្អូនប៊ីគេបានឃើញប្អូននទីនស្រស់ស្អាតបែបនេះចាំមើលថាគេមានអារម្មណ៍បែបណាដែរទៅបងណានឹងនាំឲ្យអាយស្គាល់នៅអ្វីអ្វីដែលក្លីបក្លីបតែម្ដងយល់ទេ
កាចដូចខ្លាប្រពន្ធខ្ញុំកាចដូចខ្លារីបសួរប្រពន្ធដែលកាច់ឆ្នាំខ្លាមែនអឡូអ្នកណាគេនឹងជួបឡៃណាបាំងប្រពន្ធអូនកាច់ដោយខ្លាច្បាំងសួយហើយទឹកភ្នែកមិនខានទេចិនផងតែជាគូមិនបដូរស្មាក់ឆ្នាំមក